ម្ដែងមិនសម្ដែងទេណាប៉ុន្តែអ្វីដែលខ្ញុំឯងនាំទៅគេខ្ញុំយកបេះដូងខ្ញុំយកបញ្ញាខ្ញុំយកធៀបការប៉ិតយកទៅឲ្យគាត់ចង់បានកូនចាអញ្ចឹងកាលណាដែលគាត់ចង់បានកូនគាត់មិនដឹងថាធ្វើម៉េចឲ្យបានកូនព្រោះអ្នកខ្លះពេលយើងទៅដាក់យកកូនយកកូនមួយណាអស់25000 45000ឬក៏$50,000នោះខ្ញុំនិយាយម៉ែប៉ុន្តែបើសិនជាបងយើងក៏ដឹងទុកកូននឹងក៏នៅជាមួយយើងដែរតែនៅពេលដែលគាត់មកសួរខ្ញុំខ្ញុំប្រាប់ពីវិធីទៅអ្នកទៅធ្វើបន់ទៀនជាមួយក្មេងជាមួយអីចឹងទៅឥឡូវគាត់មានកូនហ្នឹងមិនប្រាប់គាត់ថាម៉ែគាត់ឯងត្រូវតែមកធ្វើកិច្ចនៅកន្លែងម៉ែហើយជួបបានកូនហើយធ្វើកិច្ចកន្លែងម៉ែហ្នឹងហើយធ្វើកិច្ចកន្លែងម៉ែហើយបានកូននេះខ្ញុំអត់ឲ្យប្រាប់អ្នកណាឲ្យមកធ្វើកិច្ចកន្លែងហ្នឹងនេះទិញដូងក៏មិនដែរប្រាប់ឲ្យមកទិញមិនមែនមកពីខ្ញុំមិនលក់បានខ្ញុំមិនឲ្យបងប្អូនរៀបទេគឺខ្ញុំមិនឲ្យបងប្អូនជាប់ចាប់ទេបងប្អូនទិញដូងរៀបពុកធ្វើពុកបងប្អូនជាប់ចាប់ទេអីភាពជាក់ស្ដែងគឺវាអញ្ចឹងជាប់ពុកណាថ្ងៃសិលបានខ្សែណាអូយដឹកដូងអស់ហើយធ្វើបាច់ទៅនេះទៅទិញណាបងអត់ហេកប់ទៅរកគ្រូដូង2ផ្លែដូង1ផ្លែគឺ40ដុល្លារ50ដុល្លារ70ដុល្លារក៏មានដែរចែកតែគ្រូគេនិយាយអីគឺចម្រុញយើងតែបងអត់យកលុយទៅទិញផ្សារ10000 15000នេះដូងតែគេហៀបណាតែហេតុអីបានខ្ញុំមិនឲ្យបងប្អូនមកទិញខ្ញុំព្រោះខ្ញុំអត់ចង់បានអាលុយនេះគេថាលុយដែលទៅបដាសាគេលុយដែលធ្វើបាក់គេឲ្យយកមកលុយបាក់យេស៊ូស្អាតថារបស់ឯងបានមិនបានខ្ញុំអត់ចង់បានទេដូចកូនចៅគាត់មានលៀបជ័យលៀបផោអីចឹងគាត់បានលៀបគាត់សុំនេះសុំនោះចឹងទៅសុំបានការងារធ្វើទៅបានការងារចូលធ្វើទៅបើប្រាក់ខែជួយបច្ច័យ40,000-50,000ដុល្លារចឹងអានោះគេហៅថាលុយដែលយកតសំណាងឲ្យកូនណាមិនមែនលុយដែលយកទៅអាកគេយកមកទេខ្ញុំសប្បាយចិត្តនឹងយកបញ្ញារបស់ខ្ញុំយកបានរបស់ខ្ញុំទៅសង្គ្រោះគេតែខ្ញុំអត់សប្បាយចិត្តនឹងយកមាត់ខ្ញុំយកអ្វីមួយដែលខ្ញុំចេះនឹងទៅបំផ្លាញអ្នកដទៃទេខ្ញុំអត់ចូលចិត្តទេហេបអសនៈក៏អត់កាត់ប្រជើក៏អត់កាត់ឈុំក៏អត់អត់ទាំងអស់ខ្សែដៃទីលុកកន្លែងបងប្អូនឃើញទេអង្គុយឆ្កឹះឆ្កៀឆ្កឹះឆ្កៀទៅចាអ្នកខ្លះរៀបតាំងថ្ងៃខែឆ្នាំកណ្ដាលផងទិញមួយថែមមួយទិញមួយថែម3ថែម4ចឹងទៅប៉ុន្តែកុំសួរអីសោះមកឈុតនឹង40 50ដុល្លារចុះបើយើងយក12ដុល្លារកន្លះយើងរៀបតាំងថ្ងៃខែឆ្នាំកណ្ដាលបាននឹងក្រុមមាសបានតាំងយកកាត់ឈុំយកទៅប្រើមិនវិញកុំចង់បានរបស់ហ្វ្រីនៅលើលោកអ្នកមានអីហ្វ្រីទេលើលោកនេះអត់មានអីសមាសម័យគេវាហោះមករយើងទេពិភពលោកនេះគឺវាស្មោះត្រង់ណាស់ជាមួយនឹងសកម្មភាពដែលយើងធ្វើហ្នឹងមិនហើយបើយើងដាំដើមអីយើងបានផលហ្នឹងយើងធ្វើល្អយើងបានល្អយើងធ្វើអក្រក់យើងបានអក្រក់អីមិនយកនឹងឆាប់យើងទទួលខ្ញុំនិយាយត្រង់ដែរបើយើងមិនទទួលក៏កូនចាស់យើងទទួលដែរដូចអ្នកខ្លះទៅយកដីគេទៅប្លន់ដីគេទៅអីមានណាយើងមិនទទួលទេតែយើងទៅមើលកូនចាស់យើងវាហាច់សាក់គ្នាខ្ជិលវាសម្រាប់គ្នាវាមកបៀតបៀនគ្នាមកបែបលក្ខណៈថាធំមិនក៏វាអញ្ចឹងណាចង់ក្រោយធំមកវាណាធំមកវាយើងបានមកពីក្ដៅទៅហាយហ្នឹងណាម៉ែនិយាយត្រូវកូនថារៀបគេប្រាប់ឲ្យរៀបយក100,000ចុះឡើងចុះឡើងអស់$100ហើយណោះឃើញទេគាត់តែរៀបដងណាដូចខ្ញុំនិយាយចឹងចារៀបសុំម៉ែចាំជំរាបសួរនៅពេលដែលគេនិយាយអីមកយើងគេនិយាយបែបនេះគេគេអត់និយាយដូចខ្ញុំទេខ្ញុំនិយាយចេញមកអ្នកណាស្ដាប់ខ្ញុំគេស្អប់ខ្ញុំទេគេអត់ជឿចិត្តខ្ញុំទេគេថាគ្រូអីហ្នឹងកលេសសំគ្រូធ្វើភ្លើងភ្លើងនិយាយអីសេកនិយាយអីចឹងខ្ញុំស្រែកតែខ្ញុំអត់ដែរសម្រាប់គេឯងខ្ញុំកាចប៉ុន្តែខ្ញុំមិនដែរទៅព្យាបាទអ្នកណាទេតែយល់ភាសាហ្នឹងឲ្យច្បាស់ខ្លាកាចមិនដែរស៊ីកូនឯងណាខ្លាពីស៊ី
សាច់ស្រស់ប៉ុន្តែវាអាចស៊ីកូនវាតែអាចស៊ីកូនវាហើយខ្លាក៏អត់ដែរពាក់មេវាដែរអត់ដូចឆ្កែឆ្កែសាច់ស្រស់ក៏ស៊ីអាចក៏ស៊ីដែរតែមេវាប្រហែលជាពាក់ណាខ្លាមិនដែរពាក់មេណាម៉ែនេះគឺម៉ែវាយ៉ាដោយណាតិចចាញ់ខ្លាអាយអ្នកទៅរៀបមិនប្រយ័ត្នប្រយ័ត្នទៅទៅរៀបទៅមកដូចម៉ែប្រាប់គេអ្នកខ្លះរៀបទៅស្រាប់គេឈប់ធ្វើណាគឺលើកសំណុំគ្រូគេឲ្យយើងមែនណាគេកាត់អាបគេលើកឲ្យយើងណាវាតារៀបក្នុងខ្លួនហ្នឹងណាដល់វាចូលមកពឹបហើយដូចវាធ្វើសំបុកចាក់សំបុកក្នុងខ្លួនយើងអញ្ចឹងដេញមិនក៏មិនចាញ់ដែរវិធីតែមួយឯងគឺទៅបោះទៅបោះមួយជីវិតហ្មងកោសក់បោះនៅតង្វាត់ហ្មងសំសុំបោះអត់បានទីវាក្តៅវាក្រហាយក្នុងខ្លួនហ្នឹងគឺវាជំរុញវាចេញពីប្រពុតបឋមប្រសាទហ្នឹងចេញណាកុំសើចជាតិរៀបផ្ដេសផ្ដាសអញ្ចឹងឯងបានមិនណៃងងឲ្យបងប្អូនទៅរៀបហ្នឹងមកព្រោះខ្ញុំខ្លាចបងប្អូនថ្ងៃណាមួយទៅលើកតង្វាយរបស់គេមកព្រោះអ្នកណាមិនប្រកាសថាអ្នកធ្វើគ្រូដឹងអត់មាននេះមិនប្រកាសទេតែផ្លត់ទៅលើកមកគេមកហ្នឹងធ្ងន់ហ្មងកាកចេញហ្នឹងបងខ្ញុំធ្លាប់ជួបខែមខែមកប្រកាច់ប្រកិនយ៉ាងងាប់វិញធ្វើម៉េចក៏អត់ចេញដែរតែពេលសួរទៅសួរមកគឺទៅឲ្យគេរៀបអាសនៈឲ្យហើយគេលើកតង្វាយឲ្យយើងលើកតង្វាយយកអាសនៈនឹងមកណាគេមករៀបឲ្យរបស់គេដកជើងធុះកន្លែងគេមកហ្នឹងហ្មងហ៎មានអ្នកគេលាដៃគេឈប់ធ្វើទាំងតែយើងមិនមែនខ្សែរហិតរបស់គេណាក៏គេអាចទេបានដែរព្រោះគេដកជើងធុះពីកន្លែងគេឲ្យយើងណាគេមិនមែនមកយកឲ្យយើងថ្មីអីថ្មីណូឬក៏គេយកតែរបស់អីមួយពីកន្លែងអាសនៈគេគេហៅថាដួងកែវអាសនៈគេនឹងយកមកដាក់ឡើងនេះគឺវាមកទាំងអស់មកទាំងអស់ពីយើងអាចទុកបាញ់ពុំហ្នឹងគឺមកហើយខ្ញុំមិនណៃនាំសោះឲ្យរបៀបបងប្អូនទៅងឹបងល់ខ្ញុំគ្រូចិនសែក៏មួយមួយថាខ្ញុំគ្រូចិនសែប្រំៃសាសនាក៏បងប្អូនថាអើម៉ែគ្រូប្រំៃសាសនាតែមិនឲ្យខ្ញុំមិនដាច់ជំរុញទេបងប្អូនទៅងប់ជាមួយនឹងចិនសាទៅងប់មួយព្រំអញសាសនាខ្ញុំតែនឹងនិយាយថាបងប្អូនយកសតិបញ្ញាយកទៅគិតណាងប់ព្រោះមិនមែនជីវិតអ្នកដទៃទេងប់ព្រោះជីវិតយើងណាគេអត់មានដឹងលើមួយយើងទេណាគេអត់មានណាគេមិនដឹងលើមួយយើងទេបញ្ហាណាយើងអ្នកកកស្កើខ្លួនឯងយើងអ្នកក្រុមប្រងប្រយ័ត្នខ្លួនឯងណាអត់មានណាមកជួយយើងកើតទេត្រូវចាំចាំពីខ្ញុំកន្លែងហ្នឹងមនុស្សខ្ញុំនិយាយបែបលក្ខណៈហ្នឹងប៉ុន្តែអត់ទៅព្យាបាលគេអត់ទៅជន់គេអត់ទៅនេះអត់ទេខ្ញុំឃើញគេមានបានខ្ញុំសប្បាយចិត្តណាខ្ញុំនិយាយមែនសម្បែកគុំក្រុមខ្ញុំក៏ដែរលុខខ្ញុំសៀនខ្ញុំសៀភេសៀអីបងប្អូនចាដើមសូបលៀបកពុះវ៉ៃហ្នឹងគេលុខ100ដុល្លារខ្ញុំលុខ65ដុល្លារចាបងប្អូនឆៃនឹងគ្រូចិនសែគេមើលមកដើម100ដុល្លារមកដើម100ដុល្លារហើយសម្រាប់ជាងគុំលោកតា20គ្រាប់ឯងដែលមានការទៅចុះតម្លៃពិសេសជូនមកបងយើង55ដុល្លារសារខែយើងទាំងអស់គ្នាចូលស្ដាប់ហ่ะជាងគុំនេះលោកតា20គ្រាប់ទេឋានជុំក្រុមមានយន់កាត់ឆុងមានយន់សំខាន់ទាំងអស់អានេះបាក់ចពួយឯងគាត់ឲ្យខ្ញុំយកឲ្យមើលបាក់ចពួយក៏ខ្ញុំប្រើដែរអ្នកថាអត់បាក់អញ្ចឹងប្រើអត់មានប្រសិទ្ធភាពប្រើទៅអពមង្គលខ្ញុំអត់ខ្វល់ទេសំខាន់របស់យើងល្អចា
វានៅតែមានការស្រួលយ៉ាងទៅលើតដែរទោះវិជ្ជាបច្ចុប្បន្នក៏ដោយវានៅតែស្រួលដែរអញ្ចឹងខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំព្រោះមានសុខភាពវាមិនមែនជាកញ្ចក់វាមិនមែនជាចានទេដែលបាយឲ្យប្រើបង្កើតទេបងខ្ញុំមានគូជាប់រហូតដល់4ទៅហើយជាងកូនខ្ញុំធំជាងនៅក្នុងផ្សារពណ៌វាគឺពណ៌ចិនសែហ្មងហៅពណ៌ហុងស៊ុយហ៎ពណ៌បងប្អូនពណ៌ហុងស៊ុយមកសេបងប្អូនកំងយកទៅខ្ញុំគួយក្បាយយន់នៅលើអស់នេះឲ្យបងប្អូនទៀតដាក់បលែអាថានឲ្យបងប្អូនទៀតមានគួយក្បាយយន់នៅលើនេះទៀត